សូមជូនរឿងកូនស្រីអ្នកនេសាទ Srelak, the net is almost ភាគ ready. មួយ It's beautiful. នៅព្រឹកមួយដ៏ស្រស់ស្អាតស្រីលក្ខបានជួយម្ដាយរបស់នាងរៀបចំអង្រែនេសាទនៅមាត់ទន្លេ ភូមិតូចនេះស្ងប់ស្ងាត់និងពោរពេញដោយខ្យល់ត្រជាក់នាងស្រឡាញ់សម្លេងទឹកនិងពន្លឺថ្ងៃព្រឹក ជីវិតនៅទីនេះសាមញ្ញប៉ុន្តែពោរពេញដោយសេចក្តីសុខភាគ2ថ្ងៃនោះទូកតូចមួយបានឆ្លងកាត់មាត់ភូមិស្រីលក្ខបានឃើញក្មេងប្រុសម្នាក់ឈរកិនឃ្លុយនាងមានអារម្មណ៍ចម្លែកប៉ុន្តែស្រួលចិត្ត ទឹកហូរយឺតយឺតដូចជាកំពុងនាំរឿងថ្មីមកកាន់ភូមិភាគ3តារាបានលេងបទភ្លេងសាមញ្ញមួយក្រោមដើមឈើស្រីលក្ខឈរនៅជិតជិតៗហើយស្ដាប់ដោយចិត្តស្ងប់សំឡេងភ្លេងហាក់ដូចជាសំឡេងទន្លេ ពេលនោះមិត្តភាពថ្មីមួយបានចាប់ផ្ដើមភាគ4ថ្ងៃថ្ងៃកន្លងទៅយ៉ាងសាមញ្ញស្រីលក្ខនិងតារាជួយគ្នាធ្វើការងារតូចៗម្ដាយមាសមើលពួកគេដោយស្នាមញញឹមភូមិតូចនេះពោរពេញដោយសេចក្តីសោកស្ងប់ Let's hurry, Dara. Mom needs these. Okay, Srelak, I'm helping. Good children, the nets are ready. Long ago, in a village much ភាគ like ours, a 5តា wise ច័ន្ទ elder បាន taught ប្រាប់ the children រឿងពី the secret ទន្លេ of the និង forest. ជីវិតមនុស្សស្រីលក្ខនិងតារាស្ដាប់ដោយចិត្តចង់ដឹង What do they say, ពួកគេ Tarzan? រៀនថៃ Is it about ជី the wind? វិតត្រូវមានការអត់ធ្មត់ Life is like a រឿងរ៉ាវ sunset, ចាស់ full of ៗបាន warmth and បង្រៀន beauty. ចិត្តក្មេងៗ Remember to ឲ្យ cherish ល្អ every moment, my friend. សូមអរគុណដែលបានទស្សនាកុំភ្លេចតាមដានភាគក្រោយដើម្បីបន្តដំណើររឿងនៅលើដងទន្លេនេះទៀតតើភាគបន្ទាប់សាច់រឿងទៅជាយ៉ាងណា?